បន្ទឹងជាងមុនថៃបើកច្រកព្រំដែនអូស្មាច់តែហាមមនុស្សធម្មតានិងរថយន្តឆ្លងកាត់នាព្រឹកនេះភាគីថៃបានបើកច្រកព្រំដែនអន្តរជាតិអូស្មាច់ដោយយងលើលិខិតជូនដំណឹងរបស់យោធាភូមិភាគ2កាលពីល្ងាចថ្ងៃទី23ខែមិថុនាឆ្នាំ2025នេះបើយោងតាមការបញ្ជាក់របស់មន្ទីរព័ត៌មានខេត្តឧត្តរមានជ័យនាថ្ងៃទី24ខែមិថុនានេះទោះបីភាគីថៃមានការបើកច្រកក៏ពិតមែនប៉ុន្តែច្រកព្រំដែនអន្តរជាតិអូស្មាច់ត្រូវបានរឹតបន្តឹងដោយហាមចេញចូលឆ្លងកាត់ទាំងមនុស្សនិងរថយន្តចូលប្រទេសថៃភាគីថៃអនុញ្ញាតតែចំពោះអ្នកជំងឺសង្គ្រោះបន្ទាន់និងសិស្សសាលាប៉ុណ្ណោះគួរបញ្ជាក់ថាកាលវិភាគមុនច្រកព្រំដែនអូស្មាច់បើកដំណើរការឲ្យប្រជាពលរដ្ឋឆ្លងកាត់ជាធម្មតារយៈពេល3ថ្ងៃក្នុងមួយសប្តាហ៍គឺចាប់ពីថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្រតែភាគីថៃបើកនៅវេលាម៉ោង8ព្រឹកនិងភាគីកម្ពុជាបើកនៅវេលាម៉ោង9នាទីព្រឹកនិងបិទនៅម៉ោង3រសៀលដូចគ្នាដោយឡែកគណៈពេលដែលភាគីថៃត្រៀមនឹងចាប់ផ្ដើមអនុវត្តបើកច្រកមួយសប្តាហ៍7ថ្ងៃគណៈដែលការវិភាគមុនត្រូវបាននិរាធករចោលសូមជម្រាបថាច្រកព្រំដែនអន្តរជាតិអូស្មាច់ស្ថិតនៅក្នុងស្រុកសំរោងនិងច្រកព្រំដែនអន្តរជាតិជួមស្ថិតក្នុងស្រុកអន្លង់